យើងប្រុសស្មោះអញ្ចឹងតែ4 bingo ឯងដឹងតែបានហើយឥឡូវហ្នឹងយើងអត់ bingo ទាំងអស់គ្នាបាទអឺចុយ bingo ទី5របស់យើងបានមកដល់ហើយបាទចូលទៅហើយបាទ skin មួយមកទី1ផ្លាច់អញ និយាយមែនណាគ្នាយើងមិនដែលឃើញ event ណាចង្រៃដូច event Aspirant នេះខ្ញុំនិយាយមែន account 300 skin ទេតែដល់ពេលចាប់ម៉ែ5 bingo អត់ទាន់បាន what the fuck ហើយខ្ញុំនេះអត់ទាន់ហ៊ានតម្លាក់វីដេអូចាប់ skin នឹងចូលក្នុង page ទេដោយសារតែយើងចាប់អត់ទាន់បាន skin ហើយអាវីដេអូនេះតែពីថ្ងៃ free ticket លើកទី2មកខ្ញុំអត់ទាន់បានផុសទេហើយកម្រងខ្ញុំនេះខ្ញុំគិតតែចេះខ្ញុំគិតតែចាំផុសអាថ្ងៃដែលយើងចាប់បាន skin Aspirant ហ្នឹងហ្មងចាំយើងអីនេះផុសវីដេអូហ្នឹងងាយអញ្ចឹងណាយើងរំពឹងថាប្រហែលជា5 bingo ឲ្យបានហើយតែជាក់ស្ដែងគ្នាយើងហើយ5 bingo មិនទាន់បានទៀតដល់ពេលអញ្ចឹងកាត់គេកាត់ខ្មាស់បាទផុសបណ្ដោយមានម៉ែខ្ញុំមីកមុំទេហើយគ្នាយើងណាខ្លះចង្រៃដូចខ្ញុំបាទចាប់ event Aspirant ហ្នឹងចង្រៃដូចខ្ញុំ comment ខាងក្រោមម្នាក់មួយមើលវាមិនដែលម៉ែណា300 skin ណា account នេះចាប់ចង្រៃដល់ថ្នាក់ហ្នឹងខ្ញុំមិនដែលជួបប្រទេសហើយនិយាយមែនតែខ្ញុំនិយាយតាមត្រង់តាំងពីលេង account មួយហ្នឹងមកមានអារម្មណ៍ថា account ហ្នឹងចង្រៃខ្លាំងមែនទែន account ទូចទេក៏ប៉ុន្តែចាប់មិនងាយបានដូចគេ3 bingo 4 bingo អីនិយាយទៅ5 5 6យើហ្មងហើយគ្នាយើងមានវិធីសាស្ត្រធ្វើម៉េចឲ្យ account របស់យើងហ្នឹងវាសំណាងអត់ខ្ញុំមិនដឹងទៅធ្វើម៉េចទេវាអស់អីត្រូវនិយាយហ្មងហើយបើថា account 7 800 skin ទៅវាស្វ័យអាហ្នឹងវាធម្មតាទេដោយសារតែយើងវាអ្នកមានមកយើង skin ច្រើនអញ្ចឹងណាហើយអាខ្ញុំនេះ300 skin ចាប់6 7 bingo អត់យល់ដែរដល់ពេលអញ្ចឹងហើយចឹងខ្ញុំបានសួរគ្នាយើងអញ្ចឹងបើសិនជាដឹងវិធីសាស្ត្រធ្វើម៉េចឲ្យ account យើងវា lucky ជាងហ្នឹងណាហើយបើគ្នាយើងដឹង comment ខាងក្រោមប្រាប់ខ្ញុំម្នាក់មួយមកវាមិនដឹងនិយាយថាវាអស់អីត្រូវនិយាយហ្មងហើយអញ្ចឹងការចាប់ skin របស់យើងដល់សានរោករ៉ាមួយនេះគឺបានបញ្ចប់ហើយបាទបញ្ចប់ដោយគ្មានទឹកភ្នែកហូរមកតអីមែនណាវាគៀងដល់បេះដូងទៀតហើយអញ្ចឹងវីដេអូដល់សានរោករ៉ាមួយនេះគឺមានតែប៉ុណ្្នឹងទេជួបខ្ញុំវីដេអូក្រោយ។